បាទជម្រាបសួរប្រិមិត្តទីមេត្រីបាទបាទពេលនេះបាទខ្ញុំសូមលើកយកបាទអត្ថបទបាទព័ត៌មានមួយដែលតាក់ទងទៅនឹងបាទដើមឈើដើមផ្កានិងធម្មពលតើអញ្ចឹងដើមឈើនិងដើមផ្កានឹងមានធម្មពលយ៉ាងណាដែលយើងឃើញឯងដើមរុក្ខជាតិទាំងអស់នឹងតែងតែមានបាទដើមបាទស្ទើរគ្រប់បាទទីកន្លែងនៅតាមការិយាល័យក៏ដូចជានៅតាមបាទកន្លែងរកស៊ីផ្សេងផ្សេងបាទតើដើមឈើនិងដើមផ្កាហេតុអីបានជាគេដាំហើយមានធម្មពលយ៉ាងណាបានគេដាំនឹងមិនមែនចេះតែដាំដោយគ្មានបានបាទគ្មានហុងស៊ុយទេណាបាទអញ្ចឹងយើងធ្វើអីគ្រប់យ៉ាងគឺត្រូវតែមានហេតុផលក្នុងការធ្វើបាទមិនមែនធ្វើដោយងប់ងល់ទេអូខេឥឡូវបាទមកមើលអត្ថន័យនៃដើមផ្កាវិញម្ដងបាទបាទផ្កាបាទព្រមទាំងដើមឈើបាទដើមផ្កាបាទនាំមកនៅធម្មពលយ៉ាងខ្លាំងបាទបាទដាក់បាទនៅតាមបាទបន្ទប់គេងរបស់ស្ត្រីវានឹងជួយបាទត្រួតត្រងដល់ជីវិតស្នេហាប៉ុន្តែបាទដាក់តាំងនៅបន្ទប់គេងរបស់គូស្វាមីភរិយាអាចនឹងបង្កបាទផលប៉ះពាល់ដូចជាបាទធ្វើឲ្យមានបាទទាស់ពាក្យសម្ដីនឹងមានចិត្តមិនស្មោះត្រង់នឹងចំពោះគ្នាបាទឯចំណែកបាទរូបគំនូក៏ដូចជារូបបាទថតនៃផ្កាឬដើមឈើបាទដើមផ្កាបាទក៏មានផលប៉ះពាល់ដល់បាទដូចគ្នាដែរបាទការតាំងលម្អផ្កាឬក៏ដើមឈើនៅក្នុងបន្ទប់អ្នកជំងឺបាទជួយឲ្យបាទទទួលបាននូវធម្មពលយ៉ាងបាទធម្មពលយ៉ាងអដឹងថាពាក្យនឹងមានន័យថាម៉េចដែរបាទធម្មពលយ៉ាងហ្នឹងបាទបងប្អូនអដឹងសូមបាទកុំភ្លេចបាទចែករំលែកផងបាទពាក្យយ៉ាងហ្នឹងបាទន័យថាម៉េចបាទកាន់តែច្រើនបាទជួបជួយឲ្យអ្នកជំងឺបានអាការៈធូរស្បើយតែបាទមិនត្រូវបាទដាក់តាំងលម្អច្រើនហួសហេតុពេកដែរបាទអញ្ចឹងគឺដើមការអ្នកជំងឺគាត់បាទចាប់ជាសះស្បើយអញ្ចឹងបានជាមានបាទកាដូជូននៅពេលដែលយើងទៅមើលបុគ្គលឈឺហ្នឹងដោយដើមផ្កាហ្នឹងបាទគឺយកផ្កាហ្នឹងទៅជូនបាទអ្នកជំងឺហ្នឹងឲ្យគាត់បាទចាប់ជាសះស្បើយអូខេអរគុណបាទហើយជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណជម្រាបលា